រដ្ឋមន្ត្រីអាកាសចរពុរុយបារម្ភអំពីការសាងសង់ប្រូលីយន្តហោះនៅក្នុងខេត្តសៀមរាបអាចមានការយឺតយ៉ាវ Baka Mentorin Royal Jelly និង Yinsen Gore Baka Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបាន Baka លើសពីភេសជ្ជៈប្រើកម្លាំង រដ្ឋមន្ត្រីរលេខាធិការដ្ឋានអាកាសចរស៊ីវិលឯកឧត្តមម៉ៅហាវណ្ណាលបានជំរុញដល់ក្រុមហ៊ុនសាំងសុងអាកាសយានដ្ឋានអន្តរជាតិស៊ីមរៀបឲ្យខិតខំព្យាយាមនិងពលឿនការសាំងសុងឲ្យបានរួចរាល់តាមផែនការបើទោះបីជាមានការលំបាកនិងឧបសគ្គយ៉ាងណាក្តីក៏ត្រឹមដំណាច់ខែសីហាឆ្នាំ2022ការសាំងសុងប្រូលីយន្តហោះអន្តរជាតិស៊ីមរៀបអង្គរថ្មីសម្រេចបានតែ 40%ឯកឧត្តមមានការព្រួយបារម្ភថាការសាងសង់ប្រូលីយន្តហោះនេះអាចនឹងមានការយឺតយ៉ាវបន្តិចបន្តួចជាងផែនការដែលបានរំពឹងទុកដោយសារតែគោលនយោបាយសូនកូវីដរបស់ចិនដែលជាបច្ច័យអវិជ្ជមានដល់ច្រវាក់ផលិតកម្ម ការគ្រប់គ្រងសម្ភារៈបរិក្ខារសាងសង់ដំឡែកដឹកជញ្ជូនឡើងខ្ពស់ការឡើងថ្លៃនៃសម្ភារៈមួយចំនួននិងការធ្វើដំណើរចេញចូលរបស់វិស្វករជំនាញ អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានចាប់ផ្តើមដំណើរការសាងសង់នៅថ្ងៃទី 15 ខែមីនាឆ្នាំ 2022 ហើយគ្រោងប្រារព្ធរយៈពេលសាងសង់សរុបចំនួន 36 ខែឬ 3 ឆ្នាំនិងគ្រោងចំណាយទុនវិនិយោគប្រមាណ 880 លានដុល្លារអាមេរិកតាមគម្រោងអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរគ្រោងនឹងបញ្ចប់ការសាងសង់នៅថ្ងៃទី 30 ខែមីនាឆ្នាំ 2023 ហើយគ្រោងដាក់ឲ្យដំណើរការសាកល្បងជាលើកដំបូងនៅខែតុលាឆ្នាំ 2023 ប្រសិនបើពុំមានផលប៉ះពាល់អ្វីផ្សេងៗជាយថាហេតុកើតឡើងនោះទេ Baka Mentorin Royal Jelly និង Yinsen Gore Baka Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបាន Baka លើសពីភេសជ្ជៈប្រើកម្លាំង សូម Like និង Subscribe Channel YouTube Best TV Cambodia